បាទសួស្តីពុកម៉ែបងប្អូនទាំងគ្នាថ្ងៃនេះខ្ញុំសូមណែនាំពីរបៀបឆ្លាក់រូបដែលយើងប្រើប្រាស់ម៉ាស៊ីនឆ្លាក់អូតូស្វ័យប្រវត្តិដោយមិនបាច់ប្រើដៃដោយការយើងឆ្លាក់លើកមុនទេគឺយើងឥឡូវគេមានបច្ចេកទេសថ្មីដែលយើងងាយស្រួលក្នុងការឆ្លាក់ដូចជារូបនេះជាដើមរូបនេះគឺយើងប្រើប្រាស់ម៉ាស៊ីនឆ្លាក់ហើយគឺយើងគ្រាន់តែកំណត់ដាក់ចូលហើយយើងឆ្លាក់ជាការស្ដេចហើយយើងមិនចំណាយពេលយូរហើយយើងមានពេលវេលាទំនេរច្រើនបាទឥឡូវចាំមើលខ្ញុំនឹងបង្ហាញរបៀបឆ្លាក់របស់គ្នាបាទឥឡូវយើងមកដល់កន្លែងឆ្លាក់ហើយយើងមើលទៅវាពិតជាងាយស្រួលមែនតើហើយវាធ្វើឲ្យយើងឆ្លាក់លឿនមែនតើនឹងមានពេលទំនេរច្រើនដោយមិនហត់ដោយការលើកមុនទេហើយបងប្អូនដែលគ្មានជំនាញសោះគឺក៏អាចប្រើប្រាស់បានដែរព្រោះខាងខ្ញុំតែយកទៅគឺខាងខ្ញុំបរៀនមកចេះប្រើអញ្ចឹងដូចជារូបភាពរូបអីគឺខាងខ្ញុំបរៀនមកចេះប្រើបាទហើយសូមបញ្ជាក់ទៀតដែរថាម៉ាស៊ីននេះគឺយើងអាចឆ្លាក់ទាំងរូបមូលហើយនិងរូបប៉ាណូនេះរូបប៉ាណូក៏យើងអាចឆ្លាក់បានដែរហើយសរុបមកវិញម៉ាស៊ីននេះគឺនៅស្រុកខ្មែររបស់យើងគឺអ្នកដែលប្រើប្រាស់ម៉ាស៊ីនគឺមានតិចហើយបើសិនជាយើងផ្ដោតអារម្មណ៍ហើយយើងអាចចាប់ឱកាសដែលមុនគេគឺយើងមានអត្ថប្រយោជន៍ខ្ពស់ហើយគឺយើងអាចរកចំណូលបានផងដែរហើយសម្រាប់បងប្អូនដែលមានចំណាប់អារម្មណ៍ចង់ទិញម៉ាស៊ីននេះយកទៅប្រើប្រាស់សូមតាក់ទងទៅតាមរយៈលេខទូរស័ព្ទដែលខាងខ្ញុំដាក់នៅខាងលើឬក៏ឆាតចូល page ហើយយើងអាចចរចាគ្នាបានបាទខ្ញុំសូមបញ្ជាក់ទៀតដែរថាសម្រាប់អ្នកដែលកំងមុនគឺខាងខ្ញុំមានការ discount បញ្ចុះតម្លៃ$200សម្រាប់10អ្នកដំបូងបាទអញ្ចឹងរស់រាល់ឡើងចំនួនមានកំណត់បាទសូមអរគុណសូមជម្រាបលាបាទ